ចូលមកឯកាថ្មីចុងក្រោយរបស់អង្គការសហប្រជាជាតិបង្ហាញថាប្រទេសឥណ្ឌានិងវ៉ាដាច់ប្រតិជនខ្ល้ายជាប្រទេសដែលមានប្រជាជនច្រើនជាងគេបំផុតតែម្ដងនៅក្នុងពិភពលោកនៅឆ្នាំ2023ខាងមុខនេះគឺឆ្នាំក្រោយលុណនាងពលគឺប្រទេសទាំងពីរនឹងមានប្រជាជនជាង1400លាននាក់ដូចគ្នាគ្រាន់តែថាប្រទេសឥណ្ឌាហ្នឹងវាកានលើសប្រទេសចិនបន្តិចទោះយ៉ាងណាសម្រាប់ឥណ្ឌានេះមិនមែនជារឿងល្អប៉ុន្មានទេលុណនាង ដោយសារតែអង្គការសហភាពជាតិបានประเมินថាអត្រាមានកូនខ្ពស់របស់ប្រទេសឥណ្ឌាអាចឈានទៅប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចរបស់ជាតិទាំងមូលផងដែរល ිබ តានការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅក្នុងរបាយការណ៍ដែលចេញផ្សាយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះដែលត្រូវនឹងថ្ងៃទីវេលាប្រជាជនពិភពលោកផងដែរនោះបញ្ជាក់ថា មុននៅលើភពផែនដីសរុបនឹងកើនដល់8000លាននាក់គិតត្រឹមខែទី15ខែវិច្ឆិកាខាងមុខនេះហើយនឹងបន្តការឡើងបន្ថែមទៀតប្រមាណ8.5ពាន់លាននាក់ត្រឹមឆ្នាំ2030និងឡើងដល់10.4ពាន់លាននាក់ត្រឹមឆ្នាំ2100ប្របេការក៏សម្គាល់ពីកំណើនដល់លឿនរหัสរបស់មនុស្សនៅលើភពផែនដីយើងនេះក៏ដោយសារតែលម្អាននៃការឆ្លាប់នោះមានភាពយឺតយ៉ាវហើយលម្អាននៃការបង្កកំណើតគឺមានការតែលឿនជាក់ស្ដែងឥណ្ឌា ឥណ្ឌាមានប្រជាជនតែមួយក្បៀស21ពាន់លានអ្នកតែប៉ុណ្ណោះកាលពីឆ្នាំ2011ខណៈដែលបច្ចុប្បន្ននេះប្រជាជនឥណ្ឌាកើនឡើងចិត្ត1400លានអ្នកហើយនេះគឺបយុត្តទៅតាមរបាយការណ៍ជំរឿននៅក្នុងប្រទេសឥណ្ឌាដែលត្រូវបានធ្វើឡើងនៅរៀងរាល់10ឆ្នាំម្ដងយ៉ាងណាក៏ដោយរដ្ឋាភិបាលទីក្រុង New Delhi បានពន្យាពេលក្នុងការធ្វើជំរឿនសម្រាប់ឆ្នាំ2021ដោយសារតែកានូឥណ្ឌារងទុកដោយសារតែវិបត្តិ COVID-19 ហ្នឹងខ្លាំងខ្លាមែនតែន បន្ទាប់បេច í អត្រានេះមើលទៅហាក់មានចំនួនច្រើនច្រើនដែរលុយនាងប៉ុន្តែបើគេធៀបទៅនឹងអត្រាមុនឆ្នាំ1950ប្រជាជននៅក្នុងពិភពលោករបស់យើងនេះគឺស្ថិតនៅក្នុងកំណើនមួយដ៏យឺតបំផុតនេះบ่យងទៅតាមរបាយការណ៍របស់ UN នោះដែរហ្នឹងកាលពីឆ្នាំ2021ការមានកូនជាមត្យមរបស់ប្រជាជនពិភពលោកគឺមានជាមត្យមហ្នឹងគឺ2-3អ្នកសម្រាប់ស្រ្តីម្នាក់ដែលនៅពេញមួយជីវិតរស់នៅរបស់នាងចំនួននេះបានធ្លាក់ចុះជាងពាក់កណ្ដាលហើយន ពីអត្រាផ្ដាល់កំណត់ដល់កូនជាមធ្យមគឺ5នាក់ឯណោះការពីមុនឆ្នាំ1950ទន្ទឹមនឹងនេះការមានកូនជាសកលត្រូវបានជាជាកោដដែលថានឹងធ្លាក់ចុះបន្តែមទៀតត្រឹមពីក្បៀស1នាក់សម្រាប់ស្រ្តីម្នាក់នៅត្រឹមឆ្នាំ2050ទន្ទឹមនឹងអត្រាមានកូនជាមធ្យមធ្លាក់ចុះអត្រាសង្គមរស់របស់មនុស្សហ្នឹងក៏បានធ្លាក់ចុះផងដែរដែលភ័យច្រើនបានជំរុញដោយការរីត្បាតនៃជំងឺសកលដូចជាជំងឺកូវីដ -19 នេះជាដើម ជាស្ដែងអត្រាសង្គមរស់របស់មនុស្សកាលពីឆ្នាំ2019ពលគឺនៅមុនពេលមានជំងឺរាតត្បាតកូវីដ -19 កើតឡើងគឺស្ថិតនៅក្នុងអាយុ73ឆ្នាំខណៈមកទល់នឹងឆ្នាំ2021អត្រាសង្គមរស់បានធ្លាក់មកនៅត្រឹមតែ71ឆ្នាំតែប៉ុណ្ណោះខ្ញុំបាទគួរជម្រាបផងដែរថាក្រៅតែពីចំនួនប្រជាជនឥណ្ឌាដែលគេជាកថាថានឹងការឡើងខ្លះជាប្រទេសមានប្រជាជនច្រើនជាងគេក្នុងលោករបាយការណ៍របស់ UN Dowdale ក៏បានបង្ហាញពីប្រទេសចំនួន7ផ្សេងទៀត ដែលសង្ឃឹមតែស្ថិតនៅក្នុងការតាមដានពីកំណើនប្រជាជនច្រើនច្រើនត្រឹមឆ្នាំ2050ក្នុងនោះរួមមានប្រទេសគុងហ្គោប្រទេសអេស៊ីបប្រទេសអេស៊ីបប្រទេសនីហ្សេរីយ៉ាប៉ាគីស្ថានប្រទេសហ្វីលីពីននិងសាធារណរដ្ឋតង់ហ្សានីយ៉ាងណាក៏ដោយគេមិនបានឃើញឈ្មោះប្រទេសចិននៅក្នុងបញ្ជីនោះទេក្នុងនេះចំនួនប្រជាជនចិនទំនងជានៅតែថេរឬក៏មានកំណើនតិចតួចតែបណ្ដោះបាត់